សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅនៅស្រ្តីម្នាក់ទំលាយមេតុងទីនម៉ូលីកាចុងពាកលុយខ្លួនមិនចង់សងឆាតផងទេអងွားផងដល់សងបាញ់ឲ្យម្ដង10ដុល្លារតែពេលនេះប្រកាសលែងខ្លាំងហើយថ្មីថ្មីនេះស្រ្តីម្នាក់ដែលបានធ្វើឲ្យក្រប់គ្នាពេញបណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលនិងហុចចិត្តទៀតហើយនៅពេលដែលបានឃើញការបង្ហោះប្រកាសទីលុយមេតុងទីនម៉ូលីកាដោយទំលាយឲ្យមហាជនបានដឹងថារងចាំម៉ូលីកាតងលុយដោយ ចាំផ្លូវមកពីផ្សារអញ្ចឹងព្រោះលុយចម្ពាក់យូរហើយតែ500ដុល្លារសោះមិនព្រមសងហើយពេលឆាតផងទេទៅអង្វរផងទុំរំតែកដាច់ចិតសងបាយចែកបាញ់គ្នាឲ្យម្ដងដប់ដុល្លារតែពិតជាតឹងទ្រងខ្លាំងណាស់ទោះយ៉ាងណាម្ចាស់លុយក៏បានព្រមមានទុកជាមុនថាបើសិននៅតែប្រងើយកន្តាយមិនខ្វល់របៀបនេះហើយក្នុងករណីណាកូនរបស់ខ្លួនដែលកំពុងត្រូវការលុយសង្គ្រោះមានបញ្ហាអ្វីកើតឡើងនោះមូលីកានឹងមានរឿងធំហើយមិនអាចរួចខ្លួននោះទេនេះបាយយងតាមម្ចាស់ លុយដែលមានករណី Facebook ឈ្មោះថាស៊ីណេតបានរីបរាប់ឲ្យដឹងបែបនេះថាកឹតម៉េចវិញខ្ញុំចាំលុយបងឯងឲ្យពេកទំរំបានបាញ់ឲ្យម្ដងម្ដង10ដុល្លារ10ដុល្លារអង្គវផងទេផងអីឡូវកឹតម៉េចវិញបោកលុយខ្ញុំស្រស់ស្រស់អាងអីពេទៅបាញ់លុយចិត្តអានេះខ្ចីអានោះបោកកំឡាំងញីឈាមខ្ញុំខ្ញុំកូនខ្ចីចាញ់មកលក់តាំងតែពី10ថ្ងៃបើសិនជាថ្ងៃនេះមិនបាញ់ឲ្យខ្ញុំទេកូនខ្ញុំមានបញ្ហាអីអ្នកឯងនឹងដឹងថាវាយ៉ាងម៉េចលុយតែ500 បាញ់ឲ្យខ្ញុំមកមូលីកាកូនខ្ញុំរលាក់សួតចាញ់ពីពេទ១ចូលពេទ១ឲ្យកូនខ្ញុំតើបតែ3ខែខ្ញុំឈឺតាំងតេពី1ខែរហូតដល់កូនខ្ញុំ3ខែខ្ញុំចាំលុយគាត់រាល់ថ្ងៃទិញតំរំបាន10ដុល្លារ10ដុល្លារចាំគាត់បាញ់ឲ្យនឹងតេផងឆាតផងចាំដល់ម៉ោង11យប់សឹងរាល់ថ្ងៃតំរំគាត់បាញ់ឲ្យខ្ញុំឡាងទោះសរសៃកូនខ្ចីហើយលុយខ្ញុំតែ500ដុល្លារបាញ់ឲ្យខ្ញុំទាំងអស់មកគូបញ្ជាក់ថារឿងរាវបំលតងតុងទីនេះ បានផ្ទុះឡើងគឺនៅពេលកេននៃ Facebook ឈ្មោះ Kim Sophari ដែលអះអាងថាកូនតុងទីនរងគ្រោះបានចាញ់មកហាយទំលាយថាមេតុងទីនអនឡាញមូលីកាបោកប្រាស់លុយកូនរាប់លានដុល្លារបង្កឲ្យមានការភ័យផ្អើលខ្លាំងតែម្ដងហើយព្រលឹមៗនោះស្រាប់តែមេតុងទីនមូលីកាបានចាញ់មកបដិសេធនឹងថាឈ្មោះករណី Facebook ខ្លាំងៗធ្វើរឿងនេះឡើងដើម្បីចង់បង្ខូចកេរ្តិ៍ឈ្មោះនិងការរកស៊ីរបស់ខ្លួនហើយក៏បានចាញ់លិខិតមេទេវីប្រមានប៉ឹងទៀតផងតែទោះជាយ៉ាងណា ដោយសារតែករណីខាងលើនេះមិនខ្លាចញញើតហើយបានទម្លាយវីដេអូកូនផ្អើលឆាវឡាវពេញគ្របឋាននៅទីបំផុតស្រាប់តែមេតុងទីនអនឡាញមូលីកាបានប្រកាសថាខ្លួនខ្សែធនដោយសារតុងទីនហើយដូច្នេះអង្គថាខ្លួនត្រូវគេបោកដែរនឹងសន្យារោគស៊ីចាប់ដើមពីចំណិចសូនដើម3សងកូនមិនអាចចម្ពាក់សំបី1ដុល្លារនោះទេទោះយ៉ាងណាមហាជនជាច្រើននៅតែមិនជឿថាមេតុងទីនមូលីកាខ្សែធនអ្វីនោះទេដែលម្នាក់ៗជឿថានេះគ្រាន់តែជាការលេសដោះសារ នៅតឹងតឹមនឹងកូនកូនផ្ទុះទៀផ្អើលក៏មេតងទីនេះនៅតែបង្ហោះរូបលុយដុល្លារទាំងដុំទាំងដុំប្រកាសលេងក្បាច់ថ្មីក្នុងនោះបាល់100ដុល្លារដាញ់ភ្លៀមបានលុយភ្លៀមជាដើមប៉ុន្តែប្រហែលជាគ្មានប្រសិទ្ធភាពបောက်គេបានទៀតក៏ស្ងាត់ឈឹងហើយអេឡូនីធ្វើជាកម្ពុងលក់ជើងមន់ហាក់កំសត់ខ្លាំងណាស់